សួស្តីអ្នកនរគ្នាអរគុណអ្នកនរគ្នាមែនទែនសម្រាប់ការរងចាំអាល់ប៊ុមថ្មីរបស់ខ្ញុំឥឡូវអាល់ប៊ុមថ្មីរបស់ខ្ញុំគឺបាន drop ហើយនៅក្នុង YouTube ហើយនិង SoundCloud សម្រាប់ Spotify គឺខ្ញុំ drop ឆាប់ៗនេះប៉ុន្តែខ្ញុំចង់នាំអ្នកនរគ្នាទៅស្ដាប់បទមួយដែលខ្ញុំចង់ surprise អ្នកនរគ្នាដែលបទនោះខ្ញុំធ្វើជាមួយឧបករណ៍ play ខ្មែរអញ្ចឹងកុំឲ្យខាត់ពេលយើងស្ដាប់អ្នកនរគ្នា Let's go គឺជាបទមួយដែលខ្ញុំស្រឡាញ់ជាងគេនៅក្នុង album ហ្នឹងហើយគឺជាបទ special ជាងគេដែលខ្ញុំស្រឡាញ់នៅក្នុង album ដូចគ្នាដែរតែអ្នកចង់ស្ដាប់បទរបស់ខ្ញុំកុំភ្លេចចូលទៅក្នុង SoundCloud ឬក៏ YouTube ឬក៏ Spotify ឈ្មោះ Dantronic អរគុណអ្នកនរគ្នាមែនទែនសម្រាប់ការតាមដាន album របស់ខ្ញុំហើយពេញចិត្ត album របស់ខ្ញុំ See you guys in the next video